chịu sâm lên sạp cùng bố rấy ông cờ. Dinis vượt chút xâm lên sạ cung bờ rấy ông cổ. Vượt chút xâm lên sạ cung bờ rấy ông cổ. Sai chanh pi mà chạm mặt đồn và bật thoa khmai bị phục lố. Tăng nơi lờ lệ, xám sập pi chất sập muối. South Chicken Road, Krong Roland, Rod, North Carolina, sa Rod, America. Vì chữ xâm lên sạc cùng bà rây ông cố, chia xâm lên bà mô bà đông khmai chung vinh sạc con lúc, đàm bây thai ra xa ca bia vắp bà thóa, à rây thóa, tùm niêm tùm lọp, bà bê ní, nâng ạ tạ sinh nhàn chết khmai ở bàn công vùng to riêng tờ. Cám vị thịp sai rồi bó xâm lên vị chữ xạ công bà rây ông có, rùa miến, bó rà miến chết, bót vị cha rà nạ cà thá, nâng nê tìp xem xên, đô chía, bó vót tà xa, xong công vị chìa ọp rùm, xác xná, vọt vật thóa, nâng nê tì vê tì ca xà rây, lạ nâng lạc. Bạn khi nhóm bà gà rà nà khi nhóm bát kè nè sốc sống krap thuai bằng cung bà thê ra nụ thê ra chìa tì sà gà rà sống chùm riêp xúa ở lô nè chìa nè sạp vị chú xâm lên sạc cung bà rây ăng cố chìa tì rộp hàn bố tương lai buôn bà gà cứ ả dụ văn nạ sốc khá bà lẹ sống miên đòl bà đại chì côn cổ bà ống nâng lô nè niêng ở bàn sốc kà l sốc vi lìa to riêng tấu cầm bay kliêng kliệt lại. បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ថ្ងៃ១រោចខែមិថុនាឆ្នាំវកអាទិត្យពុទ្ធសករាជ2567ត្រូវនឹងថ្ងៃអាទិត្យទី12ខែកុម្ភៈគ្រិស្តសករាជ2567បាទបន្តទៅទៀតនេះសូមអរលោកអ្នកនាង ស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎នាងខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនលោកសំរងស៊ីប្រកាសលាឈប់ពីគណៈបកប្រឆាំងសំឡេងសង្គមស៊ីវិលនិងគណៈបកនយោបាយគ្មានអធិបតេយ្យស្ទះដល់ការធ្វើស្ថានភាពថ្មីរបស់គណៈបកកណ្ដាលអំណាច មួយខែដើមឆ្នាំ2007អគ្គនាយកដ្ឋានប្រមូលពន្ធបានជាង245លានដុល្លារ មេដឹកនាំសាសនាអ៊ីស្លាមជំនួយឲ្យគ្រប់គ្រងបេក្ខជនមូស្លីមឥណ្ឌូនេស៊ីលោកដ្រាំស្វាគមន៍លោកអាបេនសេតវិមានយ៉ាងកក់ក្ដៅសារព័ត៌មានចិនបានចុះផ្សាយថាចិនឈ្នះអាមេរិក1-0នាងខ្ញុំសូមជូនព័ត៌មានពិសាលោកសំរងស៊ីប្រកាសលាឈប់ពីគណៈបកប្រឆាំងនាងខ្ញុំសូមអានសេចក្តីប្រកាសព័ត៌មានរបស់លោកសំរងស៊ីពីទីក្រុងប៉ារីសទាំងស្រុងដោយតទៅ ព្រះរាជាណាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្រខ្ញុំសូមរងស៊ីវិធានគណៈបកប្រឆាំងសូមជម្រាបជូនគណៈកម្មាធិការអចិន្ត្រៃយ៍និងគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិការជូនដំណឹងស្ដីអំពីការលាលែងរបស់ខ្ញុំនិងដំណើរជាប្រធានគណៈបកពីសមាជិកគណៈបកសង្គ្រោះជាតិដែលសារហេតុផលផ្ទាល់ខ្លួនអាស្រ័យដោយបានជម្រាបជូនក្នុងកម្មវិធីខាងលើខ្ញុំសូមឲ្យគណៈកម្មាធិការអចិន្ត្រៃយ៍និងគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះ
ជាសំឡេងប្រមូលផ្ដុំលោកសំស៊ីផងដែរលោកសំស៊ីបានសរសេរ Facebook របស់ខ្លួនថាគ្រប់កលៈទេសៈខ្ញុំនៅតែរក្សាឧត្តមគតិរបស់ខ្ញុំដើម្បីសង្គ្រោះជាតិជានិច្ចក្នុងបេះដូងរបស់ខ្ញុំ
ចំណែកឯអ្នកវិភាគឯករាជ្យបានចាត់ទុកថាការលាឈប់របស់លោកសមស៊ីគឺជាភាពឆ្លាតវៃមួយរបស់លោកសមស៊ីមុនពេលដែលគណៈបកកណ្ដាលណាចូលទៅបំបីគណៈបកប្រឆាំងបានតនពេលវេលាជាមួយគ្នានេះផងដែរយុទ្ធសាស្ត្ររបស់លោកសមស៊ីគណៈបកកណ្ដាលនឹងមិនអាចចូលអធិបតីមកលើគណៈបកប្រឆាំងបានទេតែតទៅនឹងព័ត៌មានពុស្ដារនៅថ្ងៃស្អែកនេះខ្ញុំសូមជម្រាបជូនបន្តទៀតហើយនាងខ្ញុំនឹងធ្វើបទសម្ភាសន៍ជាមួយអ្នកវិភាគមួយចំ
សំឡេងសង្គមស៊ីវិលនិងគណៈបកនយោបាយគ្មានអធិបតេយ្យស្ទះដល់ការធ្វើស្ថានភាពថ្មីរបស់គណៈបកកណ្ដាលអំណាចនៅតែបន្តធ្វើឡើងនៅដែរជាសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិនិងរិះគន់ចំពោះអ្វីដែលបុគ្គលមួយចំនួនគិតថាមិនសមរម្យក្នុងសង្គមកម្ពុជារឿងថ្មីចុងក្រោយដែលសង្គមស៊ីវិលអ្នកវិភាគសង្គមនិងគណៈបកនយោបាយរិះគន់ទៅលើគម្រោងស្ថានភាពច្បាប់ស្ដីពីគណៈបកនយោបាយបន្តមានការស្នើសុំពីលោកហ៊ុនសែន សភាក៏បានទទួលយករួចរាល់ហើយដែរហើយបើតាមគម្រោងនោះសភាអាចនឹងបើកការពិភាក្សាលើសំណើនេះនៅថ្ងៃច័ន្ទតាមសប្តាហ៍ក្រោយពោលគឺនៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2007ស្របពេលជាមួយគ្នានេះដែរការរិះគន់និងការមិនគាំទ្រក៏ដាក់ទន្ទឹមនឹងដំណើរការរបស់រដ្ឋសភាជាមួយគ្នានេះដែរការរិះគន់និងការមិនគាំទ្រក៏ដាក់ទន្ទឹមនឹងដំណើរការរបស់រដ្ឋសភាសភានិងគណៈបកកម្មាណិជ្ជមិនសម្ដែងចំចំថាវិធានការនេះជាការបំផ្លិចនយោបាយរបស់លោកសាមស
Cambodia របស់លោកហ៊ុនសែនដោយពួកគេគឺថាផែនការនេះធ្វើឡើងដើម្បីបំបត្តិសម្ដែងគណៈបកប្រឆាំងនឹងលោកសំស៊ីក្នុងវិស័យនយោបាយកម្ពុជាលោកប៉ុនពៅប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធលើកឡើងថាលោកមានអ្វីនិយាយច្រើនអំពីរនយោបាយកម្ពុជាទេព្រោះរូបភាពកើតឡើងជារូបភាពដដែលតែយ៉ាងណាក៏ដោយលោកនៅតែទទូចចង់ឲ្យនយោបាយទាំងអស់រួមគ្នាដើម្បីសេដ្ឋកិច្ចជាតិរីកចម្រើននិងកាត់បន្ថយការធ្វើចំណាក់ស្រុកនៅខុសច្បាប់នេះជាអ្វីដែលនយោបាយត្រូវធ្វើមិនមែននៅតែចង់ឈ្នះចាញ់រៀងរៀងខ្លួននឹងទេខ្ញុំចង់បានអ្វីដែលពីអ្នកនយោបាយខ្ញុំចង់ឲ្យអ្នកនយោបាយចេះអង្គុយតុចរចាអង្គុយតុរួមគ្នាចរចារករំដោះស្រ័យដើម្បីជាតិដើម្បីប្រជាសង្គមហើយខ្ញុំចង់បានមួយទៀតគឺឲ្យអ្នកនយោបាយហ្នឹងបញ្ឈប់ការមានការខ្វែងគំនិតគ្នាហើយត្រូវតែគិតអំពីផលប្រយោជន៍ជាធំពីព្រោះឥឡូវនេះពលរដ្ឋកំពុងត្រូវការអ្នកដឹកនាំនយោបាយទាំងអស់ហ្នឹងដើម្បីជួយអភិវឌ្ឍជាតិអភិវឌ្ឍសង្គមជាតិអភិវឌ្ឍសេដ្ឋកិច្ចជាតិបានទីចម្រើនដូចជាជាខាងជាងនេះទៅទៀតហើយយើងខ្ញុំជាតំណាងផ្នែកវិស័យកម្មករក្រៅប្រព័ន្ធគឺចង់ឲ្យអ្នកនយោបាយស្រុកស្រួលគ្នាត្រូវរើគ្នាចាប់ដៃគ្នាដើម្បីធ្វើឲ្យកម្មករក្រៅប្រព័ន្ធទាំងអស់ហ្នឹងមានជីវភាពធូរធារហើយវាអាចកាត់បន្ថយការចំណាក់ស្រុកទៅក្រៅប្រទេសតាមទៀតអ្វីដែលខ្ញុំចង់បានគឺការលើកឡើងរបស់លោកប៉ុនពៅបន្ទាប់ពីគណៈបកកម្មណៃដែលសម្ដែងទៅការរដ្ឋសភាសូមធ្វើសកម្មកម្មច្បាប់ស្ដីពីគណៈបកនយោបាយទៅកាន់សភាលោកសុនជ័យប្រធានអង្គការគណនេយ្យភាពសង្គមថ្លែងថាសម្ដែងសូមធ្វើសកម្មកម្មច្បាប់ស្ដីពីគណៈបកនយោបាយទៅការរដ្ឋសភាអាចជាផែនការហើយលោកមិនជឿជាក់ថានេះគឺជាការគម្រាមទេតែអាចជាការពិតច្រើនជាងជាមួយគ្នានេះដែរលោកថាពេលនេះគណៈបកកម្មណៃមិនមែនឆ្លោះជាមួយបកប្រឆាំងទេគឺក៏ពុះឆ្លោះជាមួយរាជខ្មែរខ្ញុំថាវាត្រង់តែជាអបនយោបាយមួយស្ដាប់នេះហើយយ៉ាងទៀតនយោបាយស្រុកខ្មែរហើយដូចជាមិនទាន់មានជាចាក់ទុំក្នុងការធ្វើនយោបាយទេគឺអ្វីដែលពួកគេថាចង់បានគឺការចង់ស្ញាស់យ៉ាងចាញ់ហើយគឺអាចនឹងប៉ះពាល់ដល់មុខមាត់ប្រទេសកម្ពុជាបើមិនជាស្ដាប់នឹងត្រូវបានអនុម័តទៅគឺថាគឺរឿងការរំលែកលក្ខណៈយោបាយហ្នឹងមានប្រើនៅជាឧបករណ៍សម្រាប់ការដួលគឺប្រទេសមួយដែលគេហៅថាប្រើយុទ្ធសាស្ត្រមួយដែលមានគេហៅថាលទ្ធផលរបស់វាមានការ
đang tư nó cho về lại chẳng này như ai chỉ hàng cá hay thế mình chưa tha chỉ ta tầm riêng về về ai cha chỉ ta đấy có còn tay và nên trong thực tế hoặc là cái nạp bạc nên từ cái nạp bạc hay từ cái chuyện nó nguyên mến từ cái nạp bạc bỏ công từ cao lên xong rồi suy tính những cái nạp bạc bỏ từ đó mai chúng tôi bây giờ mình lấy đập bom không rồi mình thực đại rồi làm vậy là chúng ta đấy vừa lấy vừa tăng vừa riêng rồi bỏ xong khi là không sai này vừa vừa riêng rồi bỏ cái chuyện chính mọi lần đặt hàng thứ ba của phần hai là cao lang แต่คือเราที่มันสบายจะไม่เรื่องเรื่องแต่เรื่องដែលឡែកលោកពេជ្រប្រធានគណៈបកយុវជនកម្ពុជាបានថ្លែងថាស្ថានភាពនេះទោះបីជាមិនទាន់ចេញរូបរាងក៏ដោយតែលោកមិនទាន់គិតថាវាគឺជាច្បាប់អាក្រក់ទេប៉ុន្តែយ៉ាងណាក៏ដោយលោកគ្រប់គ្រងចំពោះច្បាប់នេះហើយលោកគិតថានេះគឺជាច្បាប់រួមច្រើនជាងផលអវិជ្ជមានតើច្បាប់នេះបើសិនជាចែងដើម្បីប្រយោជន៍ហើយនឹងគិតទៅជួយក្រុមហ៊ុនផ្សេងៗទៀតនឹងអ្នកនយោបាយតែមិនគួរគឺការដាក់ចូលច្បាប់នេះនេះតែនិយាយទៅយូរបើចង់គួរមកខ្ញុំគឺឃើញថាមិនទាន់ចឹងពីច្បាប់នេះប្រមាណប្រកាសទៅឃើញជាការគិតថាប៉ុន្តែអ្វីដែលខ្ញុំនឹងតាមព័ត៌មានហើយនឹងការទៅប្រកាសរបស់លោកយូរតែខ្សែខ្ញុំឃើញថាច្បាប់នេះគឺមានអីទៅជាការកំណត់ឬក៏ធ្វើតាមអ្នកនយោបាយទេគ្រាន់តែថាតែមិនស្វែងរកស្រីខ្លៃក្នុងរបស់អ្នកនយោបាយនឹងថាក្នុងមកជាតែក្នុងសម្រាប់ខ្ញុំគឺជាអមមានអីត្រូវជាជំទាស់ទេបាទចំណែកឯអ្នកនាំពាក្យគណៈបព្វជិទ្ធបតីមូលដ្ឋានលោកសាមអ៊ីនបញ្ចេញទស្សនៈថាច្បាប់មានសពថ្ងៃគ្រប់គ្រាន់ហើយសម្រាប់ការធ្វើនយោបាយហើយការកែប្រែច្បាប់ដើម្បីហាមឃាត់មិនឲ្យខ្មែរធ្វើនយោបាយនិងមិនល្អសម្រាប់សង្គមនាពេលអនាគតមិនល្អលោកចង់សម្ដៅទៅលើការកាន់តែធ្វើឲ្យសង្គមកាន់តែមានបញ្ហានិងធ្វើឲ្យប្រជាពលរដ្ឋអស់ជំនឿទៅលើគណៈបព្វនយោបាយដែលមានចេតនាជារួមយើងគិតថាច្បាប់ដែលមានស្រាប់ហ្នឹងវាល្អគ្រប់គ្រាន់ហើយក្នុងការលើកទឹកចិត្តឲ្យប្រជាពលរដ្ឋចូលរួមក្នុងវិស័យនយោបាយណាចា៎តាមយ៉ាងចាត់បង្កើតគណៈបកនយោបាយហើយយើងគិតថារដ្ឋធម្មនុញ្ញនៃប្រជាជនកម្ពុជាក៏បានលើកឡើងពីថាប្រជាជនកម្ពុជាហ្នឹងគឺជាកម្មរបបប្រជាធិបតេយ្យសេរីភាពហ្នឹងរាល់ច្បាប់ទៅទីសមាគមនយោបាយទាំងឡាយណាវាធ្វើតែស្របទៅនឹងស្មារតីនៃរដ្ឋកម្មនិញគឺវាការវាផ្ទិតនឹងជំនួយពីប្រជាចូលរួមពុតចែងក្នុងផ្នែកនយោបាយតាមរបបគិតតៃសេរីភាពនៅទីត្រាប់គិតតៃនោះតានយើងថាប្រសិនជាយើងរៀបចំតែប្រែច្បាប់តាមមួយដែលបង្កការស្ពតខាំងបកគលតាជាជាខ្មែរនឹងពិបាកក្នុងការចូលរួមពុទ្ធិជនយុទ្ធសាស្ត្រជាកម្រិតមិនល្អទេលោកលែងពេញលោកអ្នកនាំពាក្យរដ្ឋសភាបានលើកឡើងថាលិខិតស្នើសុំរបស់ក្រុមដំណាងរាជគណៈបកកណ្ដាលអំណាចស្នើសុំធ្វើស្ថានកម្មច្បាប់ស្ដីពីគណៈបកនយោបាយបានចូលសភារួចហើយកាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2017លោកបានបញ្ជូនទៅកាន់គណៈកម្មាធិការចិន្ត័យរដ្ឋសភារួចរាល់ហើយដែរអ្នកនាំពាក្យរដ្ឋសភារូបនេះបញ្ជាក់ថាការស្នើសុំរបស់ក្រុមដំណាងរាជគណៈបកកណ្ដាលអំណាចគឺស្នើសុំធ្វើស្ថានកម្មច្បាប់ស្ដីពីគណៈបកនយោបាយនិងសូមឲ្យដាក់សេចក្តីស្នើច្បាប់នេះក្នុងរបៀបវេទសម័យប្រជុំវិសាមញ្ញរដ្ឋសភាសភានឹងបើកសម័យប្រជុំសាមញ្ញនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះនេះអាចនិយាយជារួមមិនទាន់ច្បាស់ថាពេលណាទេតែអាចនឹងធ្វើឡើងនៅដើមសប្តាហ៍ក្រោយកាលពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2017នៃឱកាសប្រកាសសញ្ញាបត្រអនិស្សិតនៃសាកលវិទ្យាល័យជាតិគ្រប់គ្រងលោកហ៊ុនសែនបានស្នើសភាធ្វើសនកម្មច្បាប់ស្តីពីគណៈបកនយោបាយដោយលោកលើកឡើងថាវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយថ្មីត្រូវកំណត់ថាប្រធានឬអនុប្រធានគណៈបកនយោបាយណាដែលជាទណ្ឌិតឬមានប្រជាជនគឺមិនអាចឈរឈ្មោះធ្វើជាប្រធានឬអនុប្រធានគណៈបកបានទៀតទេជាមួយគ្នានោះលោកហ៊ុនសែនចង់ឲ្យច្បាប់ស្តីពីបកនយោបាយយករំលំតាមច្បាប់ក្នុងប្រទេសថៃដោយកំណត់ថាបកនយោបាយណាដែលធ្វើផ្ទុយពីច្បាប់ត្រូវរំលាយចោលតែម្ដងហើយហាមឃាត់សិទ្ធិធ្វើនយោបាយថែមទៀត
ជាការឆ្លើយតបជាថ្មីម្ដងទៀតនៅក្នុង លោកបន្ថែមថាបកកម្មណៃកំពុងតែទប់តែច្បាប់នេះដែលសម្រាប់លើរូបលោកក្នុងឋានៈជាភ្នាក់ងារបកប្រឆាំងនៃសាធារណៈបកប្រឆាំងជាគណៈបកប្រឆាំងទីមួយគត់ដែលមានដំណឹងរៀបចប់ឆ្នោតក្នុងសភាគណៈបកទីមួយគត់របស់គណៈបកប្រឆាំងអាចប្រកបប្រជែងឈ្នះគណៈបកកម្មណៃបើសិនជាមានការបោះឆ្នោតត្រឹមត្រូវពិតប្រាកដយ៉ាងណាក៏ដោយលោកសមរង្ស៊ីបញ្ជាក់ថាច្បាប់តុបតែងឡើងដើម្បីគ្រាន់តែដកហូតតួនាទីពីលោកនេះមិនមានឥទ្ធិពលអ
ហើយក៏លោកនៅតែជាតំណាងឲ្យទឹកចិត្តប្រជារាស្ត្រខ្មែរដែលប្រឆាំងរបបផ្ដាច់ការនិងកំពុងពុករលួយសពថ្ងៃចំណុចនេះហើយដែលមានសារៈសំខាន់ក្នុងការកំណត់ទិសនយោបាយក្នុងជារបបប្រជារាស្ត្រខ្មែរ ចាប់តាំងតឹងការរំលាយឬមិនរំលាយគណៈបកប្រឆាំងនៅពេលនេះនាងខ្ញុំសូមបងវាយអារម្មណ៍លោកអ្នកនាងបណ្ដេសស្ដាប់វិទ្យុសាគមរិយអង្គមកតាមដានការវិភាគរបស់លោកបណ្ឌិតសូណារ៉ូនិងលោកសារ៉ូសុកវិជ័យជាភាគទី2បន្ទាប់ពីនាងខ្ញុំបានចាប់ផ្សាយភាគទី1កាលពីថ្ងៃទី10កុម្ភៈឆ្នាំ2007កន្លងទៅនេះ នៅថ្ងៃអាទិត្យនេះអ្នកខ្ញុំសូមចាប់ផ្សាយបទសម្ភាសន៍ភាគទី2របស់លោកបណ្ឌិតសូណារ៉ូនិងលោកសារ៉ូសុកវិជ័យអំពីថាតើលោកហ៊ុនសែនហ៊ានរំលឹកគណៈបកប្រឆាំងឬមួយក៏អត់នៅក្នុងចំណុចនេះលោកបណ្ឌិតសូណារ៉ូនៅតែវិភាគអះអាងបន្តថាគណៈបកកម្មាណិច្ចនឹងលែងមិនទឹកចុងក្រោយដើម្បីរំលឹកគណៈបកប្រឆាំងប៉ុន្តែលោកសុកវិជ័យនៅតែអះអាងចំហរដដែលថាគណៈបកកម្មាណិច្ចនឹងមិនហ៊ានរំលឹកគណៈបកប្រឆាំងទ
ក្នុងនាមជាអ្នកនយោបាយខ្ញុំចង់ឲ្យអ្នកនយោបាយលោកសុនរ៉ូនិងលោកសារ៉ូសុកវិជ័យដោយតទៅបាទសូមជម្រាបសួរបងប្អូនប្រិមិត្ត ហើយខ្ញុំមានយោបល់លំអៀងទៅការលោកហ៊ុនសែននិងហ៊ានប្រថុយម្ចាស់ទឹកម្ចាស់គោករំលាយចំណែកលោកសុវិជ័យដែលជាអតីតជាប្រធានចលនានិស្សិតខ្មែរដល់ល្បីល្បាញនោះប្រធានមុនគេទៀតបាទគឺគាត់មិនយកស្របទេគាត់ថាពីមុនហ៊ុនសែនជាបរិសុទ្ធខ្លាំងហើយគេត្រូវការសន្តិភាពនិងស្ថិរភាពប្រទេសកម្ពុជាអញ្ចឹងហើយគេក៏អត់ធ្មត់ជាមួយគាត់ក៏ប៉ុន្តែឥឡូវនេះ សង្គមជាតិកំពុងតែមានប្រជាប្រិយភាពស្ថានភាពវិវត្តថ្មីអញ្ចឹងហើយយើងសូមអញ្ជើញបន្តស្ដាប់លោកសុវិជ័យពន្យល់អំពីថាមិនហ៊ុនសែនមិនហ៊ានរំលាយចំពោះដែលថាគណៈបកសង្គមជាតិនៅពេលឆ្នាំ2013នេះទេបាទ ដំណាក់ការផ្សេងគ្នាដំណាក់ការនេះគេហៅដំណាក់ការត្រូវតែពលឿនលទ្ធិប្រជាធិបតេយ្យបញ្ជាប្រវត្តិដែលជាម្ចាស់ជំនួយគេបងតាក់គេបងពុនយើងឈាមគេហើយគេរដ្ឋាភិបាលគេគេយកលុយហ្នឹងឲ្យជួយប្រជាប្រដ្ឋកម្ពុជាហើយដល់ស្រាប់ហើយថារដ្ឋាភិបាលកម្ពុជាសុខស្ងាយហ្នឹងហាក់ដូចជាតាក់គេថាយកប្រជាប្រដ្ឋជាចំណាត់ថ្នាក់ អ្ហ៫អន្តរជាតិពុំម្ចាស់ជំនួយទាំងអាយហេវវ៉ូជួយយល់ទៅធ្វើមិនបាច់បុកបាក់ទៅជួបងាប់ជាប្រវត្តិសុចិត្តហើយដាក់គម្រោងសុំលុយមកគេមិនដឹងទេថានឹងឲ្យលុយនេះធ្វើតាមរយលានអីចឹងទៅទៅវិទ្យុសាធារណៈនឹងផ្សេងគេ100លានកំតែឲ្យលុយចាក់ស្ដាយតែទៅធ្វើលើគម្រោងនឹង ឲ្យជាជាតិខ្មែរជាអ្នកជំនាញគេមិនដឹងទេគេអ្នកមានលុយឲ្យយើងគេអ្នកធ្វើជាជាងយើងគេមិនដឹងទេកំតែធ្វើម៉េចបើគេហៅថាប្រធានតាជួយពិជ្រោះជាចំណាត់ខ្មាំងអញ្ចឹងក្នុងខ្ញុំមកតែចែកគ្នាច្រើនតាំងពីប្រមុខកាតុពីអ្នកដែលម្ចាស់ជំនួយអ្នកដែលធ្វើកិច្ចការក្នុងការអធិវត្តគេហៅថាវិស័យវិជាតបតៃអីយើងទៅចែកគ្នាអញ្ចឹងដំណាក់កាល
ខ្ញុំក៏យល់ស្របចំពោះលោកសរោជំនាញចំណុចហ្នឹងដែរគឺថាបើគាត់ហ៊ានប្រថុយគឺគាត់នឹងរងផលវិបាកច្រើនណាស់ក៏ប៉ុន្តែជម្រើសរបស់គាត់ក៏វាមានតិចនៅត្រង់ថាបើមិនរំលាយគេគឺចាញ់ខ្លួនឯងហើយចាញ់គាត់មិនដឹងធ្លាក់ខ្លួនទៅដល់ណាទេហើយមនុស្សញៀនអំណាចដូចគាត់សាមសារសិបឆ្នាំមកហើយអញ្ចឹង គាត់ពិបាកសម័យឃើញថាគាត់អត់អំណាចគាត់ត្រូវធ្វើយ៉ាងម៉េចណាអញ្ចឹងហើយខ្ញុំនៅតែគិតថាគាត់នឹងរុញច្បាប់នេះបាទរុញច្បាប់នេះរហូតដល់ចេញតរឡើងបានអញ្ចឹងតើគណៈបកសង្គ្រោះជាតិត្រូវគិតយ៉ាងម៉េចតាមខ្ញុំខ្ញុំយល់ថាច្បាប់នេះគឺជាអាវុធមុខពីរទីមួយបើសិនជាចេញច្បាប់នេះមកគឺគណៈបកដែលត្រូវម្លេះមុនគេគឺគណៈបកប្រជាជននឹងឯង វិបុលតកំហុសធ្ងន់ធ្ងន់ច្រើនណាស់ធំធំច្រើនណាស់ហើយថ្ងៃមុនខ្ញុំបានលើកសរុបបានលើកឡើងខ្លះហើយអំពីតកំហុសគណៈបកប្រជាជននិងអំពីបញ្ហារឿងសិទ្ធិសញ្ញាព្រំដែនខុសច្បាប់អំពីបញ្ហារឿងស្អីផ្សេងៗហ្នឹងតែសម្រាប់ខ្ញុំខ្ញុំមានចំណុចច្រើនទៀតបាទលោកហ៊ុនសែនគាត់និយាយអំពីបើហ៊ានយល់លុយពីបរទេសឯណាមកគឺអានឹងខុសច្បាប់គណៈបកនយោបាយត្រូវរំលាយ ចុះគណៈបកបកគាត់បកកើតដោយបរទេសតែម្ដងបាទយើងឃើញហើយយើងឃើញចាក់ស្ដែងហើយគណៈបកប្រជាជនកម្ពុជាគឺចេញមកពីបកកុម្មុយនីឥណ្ឌូចិនបាទដែលមានប្រភពតាំងពីលោកហូជីមិញបាទដែលជាវីរៈជនរបស់ប្រទេសវៀតណាមណាហើយគណៈបកនេះមានឫសគល់រហូតដល់បកប្រជាជនបដិវត្តកម្ពុជាឆ្នាំ1951ហ្នឹងហើយបន្ទាប់មកគណៈបកនេះក៏បែកជាពីរក្រុមមួយក្រុមប្រូ យួនមកក្រុមទៀតប្រូចិនបាទហាក្រុមប្រូចិននឹងវាកាន់អំណាចវាខ្លាំងជាងក្រុមប្រូចិនវាមានពួកប៉ុលពតស្លុតសយហ្នឹងអៀងសេរីហ្នឹងនុនជាហ្នឹងហើយបង្កើតទៅជាអ៊ុក្រិតកម្មប្រល័យពូជសាសន៍សម្រាប់ជាតិឯងយ៉ាងរង្គាលក៏ជាគណៈបកនេះដែរបាទក្រោយមកក៏ក្រុមដែលប្រូយួនហ្នឹងក៏នាំទៅហ៊ានកងទ័ពវៀតណាមហ្នឹងមកដើម្បី រំលំរបបប៉ុលពតនេះដែរទៅហើយកាន់អំណាចបន្តគឺក្រុមហេងសំរិនហ៊ុនសែននឹងឯងអញ្ចឹងហើយតោកំហុសគាត់ទៀតធំមួយទៀត
Smart and talk about chit it, good room. Crowy paid and mean, some my own tack, but some my own tack, like a jump up, watch out, got changed now, no, got up, got up a cum, up a cum, in a bike rod. And he talked with Huna, talked Huna, bike rod, talk about chit, but like an apartment, chop tongue. Crowd, crowd, mock it, mean child now, be south near the cam, never take a cheer car, lobs at Manuka, some lap room keel, about no jacam, bump, flick, bump, plank. ថតសម្បត្តិធម្មជាតិប្រៃឈើហ្នឹងសំបីលោកហ៊ុនសែនក៏ទទួលស្គាល់កំហុសក៏ដែរថាបំផ្លាញប្រៃឈើធម្មជាតិក្នុងអាណត្តិទី1ទី2អីណាគាត់ហ្នឹងហើយរឿងច្រើនណាស់ចឹងហើយគាត់ទៅកំហុសទាំងអស់នេះហើយមហាពុកក៏លួយមហាគេហៅថាបំផ្លាញជាតិនេះគឺស័កសមណាស់គណៈបកសង្គ្រោះជាតិគួរតែត្រៀមហើយថាពាក្យបណ្ដឹងពាក្យអីឲ្យរួចស្រេចទៅហើយទៅតែចេញច្បាប់នេះព្រៀមដាក់ពាក្យបណ្ដឹងទៅតុលាការត្រៀមទារំលាយគណៈបកប្រជ
บ่าวอย่างนั้นบ่าวอุทิหรณ์ลูกยลให้ยกท้าประหายที่ฮุนเซนมันเฮียนจบบ่าวฮุนเซนเฮียนตาเมียนเมียนวิธีไอ้ตุกตุลหายตาวิกฤตหนักอย่างนั้นสำหรับประเทศขมายเยิ้งบ่าวสันจิฮุนเซนเฮียนดาวจมเฮียนน้องบ่าว Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ចុះបើឥឡូវចុះបើឥឡូវគាត់រំលាយគណៈបកសង្គ្រោះជាតិហើយទៅយ៉ាងម៉េចទៅក្នុងករណីហ្នឹងឧទាហរណ៍បើគាត់ប្រថុយនឹងរំលាយហ្នឹងហើយបាទសម្រាប់ខ្ញុំយល់ថាអញ្ចឹងខ្ញុំសុំមានយោបល់តិចដែរគឺសម្រាប់ខ្ញុំខ្ញុំយល់ថាបើគាត់ប្រថុយនឹងរំលាយគណៈបកសង្គ្រោះជាតិក៏ត្រូវតែគិតគូរដែរគិតគូរយុទ្ធសាស្ត្រនៃការទប់ទល់បាទទប់ទល់ tìm mối được nhóm vô pro mấy nè ca mình chọc nhóm được lô sổ rô lực lắm cơ bản tái tại miên dứt tập vị thi trong ca tục tôn tự thiệt bạn vì vô thả hôn sáng bón bón cả riêng sốt tam thay à rừng riêng sốt ở là ô lô bó kế cứ còn trẻ riêng này mình đã bảo rừng à cọc bó kế cứ thả còn riêng vô tặng ốc mà bị phục lô nó còn riêng mau vô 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 mà đắc luôn mà rừng rùm lê cái nạp bạc này vô bay hay có đôi chìa rương trong rùm lia mà cái nạc cầm ca này dụa tiết mình thấm thầy thắc đất nôn bị bệnh nét này hay ham mình oi thơ này dụa bay không dạy về phẩm án cho năm buôn pram cho năm thầy tiết chẳng hãy cái nạc bạc xin cô chết trái tình miến ca phong bị dạp đài cứ bởi thắc đất nôn nó chỉ cầm rất dứt được xác ai cái lời đọ thoi chanh tí cái nạc cầm ca này dụa rư cái nạc cầm ca chân trái lia chục nơi bê nạc cái ham mình oi cái nạc cầm ca này dụa thương này dụa bay còn nơi miến ấy sẽ đặt chân sầm khăn nắng nơi mình to vén đưa còn nơi mình to regroup và regroup và này thay thơ group tao chỉ công mình đông này cái nắp bạc nam mối tiếp còn là đô chỉ mua hay bộ mô cầm lăng mau vén bị bố thá ao tại một lần chúng cô chết nơi cái lại ná cứ chụp chia phải chụp bộ loạt máy bộ mô phát đông tới sầm rọc tới cả đô chia phun phát đông kia tới bọt chân ao vậy chẳng hãy chúng ta cua tay là bạc sẵn cua chết kết cua và tình tâm nâng dục bò lô xô vị trí thà mình hiên tế có bờ sân chỉ không cả rừng này quạt bật thôi quạt hiên có dương thở tầm miên vị thi tốt tốt dạng ná đầm bấy cùng áo ấy thay lẽ khăn ông ta nập hiếp cái thà là sợ ngon tầm đó còn bọn tay dục bò môi tiết còn là o đấy cứ trong thà bờ sân quạt rừng lý ai riêng trong dục tử xác mình chô rung bọc nào đôi lô xô lực là chắc có thà bán này tầm bàn này là bẹ hi ca mỏng bẹ hi ca bên đường thơ ao ca bóc chao nó bị khuyên nằm lại bạn bị khuyên nằm lại thì ăn đặc chia không cái phần này cái thà cái đường khơi thà chỉ cả bóc chao muối đá bẩn lâm phần này mà hai chân hai bên chia bờ rót máy cái bát chia mình sọc chặt cái bàn này như vậy bao bao nhiêu ta lâu sau đó miền miền như bao giang nam tiết nước dân đang bẩn to nó không phía môi tiết cùng ao ven hai dân tục đồng bay bị phía xa cái này nơi về cào cào tiết bạn សូមអរគុណនឹងជម្រាបលាសម្រាប់ភ្នាក់ងារបាទអរគុណលោកវិជ័យមួយខែដើមឆ្នាំ2007អគ្គនាយកដ្ឋានប្រមូលពន្ធបានជាង245លានដុល្លារអគ្គនាយកដ្ឋានពន្ធដារកម្ពុជាបានដឹងថាខ្លួនបានប្រមូលថវិកាបានពី243លានដុល្លារនៅក្នុងរយៈពេល1ខែដំបូងនៃឆ្នាំ2007នេះក្នុងសេចក្តីប្រកាសព័ត៌មានរបស់អគ្គនាយកដ្ឋានបានប្រកាសថាខ្លួនប្រមូលចំណូលពន្ធអាករគ្រប់ប្រភេទបង់ចូលថវិកាជាតិបានចំនួន243លានដុល្លារកាលពីដើមខែមករាកន្លងទៅ ទោះយ៉ាងណាក៏ដោយអគ្គនាយកដ្ឋានពន្ធដារពុំបង្ហាញថាចំនួនថវិកាប្រមូលបានឬដើមខែមករាកន្លងមកកើនឡើងឬថយចុះក្នុងចំនួនប៉ុន្មានទេបើធៀបនឹងខែមករាឆ្នាំ2006កន្លងទៅ ជាសំងៀកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញមេដឹកនាំសាសនាអ៊ីស្លាមជំរុញឲ្យគាំទ្របេក្ខជនមូស្លីមឥណ្ឌូនេស៊ី ពលរដ្ឋឥណ្ឌូនេស៊ីរាប់ពាន់នាក់បានប្រមូលផ្តុំគ្នានៅឯវិហារមួយកន្លែងកណ្ដាលទីក្រុងហ្សាការីតាកាលពីថ្ងៃនេះជាកន្លែងដែលមានដឹកនាំសាសនាបានជំរុញឲ្យមនុស្សទាំងអស់ឲ្យគាំទ្របេក្ខជនមូស្លីមនៅអំឡុងពេលបោះឆ្នោតសប្តាហ៍ក្រោយដើម្បីជ្រើសរើសអភិបាលក្រុងហ្សាការីតាថ្មីនេះបញ្ជាក់តាមការជុំផ្សាយរបស់សារព័ត៌មានរយទ័រ
ពលរដ្ឋឥណ្ឌូនេស៊ីនៅក្នុងទីក្រុងហ្សាការតារាប់លាននាក់នឹងចូលរួមបោះឆ្នោតនៅថ្ងៃពុធសប្តាហ៍ក្រោយដើម្បីជ្រើសរើសអភិបាលក្រុមថ្មីដែលការបោះឆ្នោតនោះត្រូវបានក្រុមអភិភាគនិយាយថាត្រូវបានរៀបចំធ្វើឡើងជាអាយ៉ងមួយនៅមុនការបោះឆ្នោតប្រធានាធិបតីនៅឆ្នាំ2019នេះ ឥណ្ឌូនេស៊ីគឺជាប្រទេសមានពលរដ្ឋមូស្លីមច្រើនជាងគេបំផុតនៅលើពិភពលោកប៉ុន្តែប្រទេសមួយនេះអាចទទួលស្គាល់សាសនាចំនួន6នៅក្នុងសង្គមនិងទឹកដីសម្បូរទៅដោយក្រុមជនជាតិភាគតិចព្រមទាំងប្រកាន់ជំនឿបុរាណប្លែកៗនៅក្នុងទីក្រុងហ្សាការតាអភិបាលក្រុងលោកបាសូគីតាហាចាពូណាម៉ាដែលជាជនជាតិឥណ្ឌូនេស៊ីខាត់ចិននិងកាន់សំណឿសាសនាគ្រឹះនោះកំពុងប្រកួតប្រជែងជាមួយបេក្ខជនមូស្លីមពីររូប ដែលមានម្នាក់គឺជាកូនប្រុសអតីតប្រធានាធិបតីស៊ូស៊ីលូបាងបាងនិងម្នាក់ទៀតគឺជាកូនប្រុសរបស់អតីតរដ្ឋមន្ត្រីក្រសួងអប់រំរបស់ប្រទេសឥណ្ឌូនេស៊ីលោកពូណាម៉ាត្រូវបានក្រុមមូស្លីមចោទថាបានជាប្រមាថគម្ពីរគូហានដែលជាសុភ័យធម៌ពិសេសសម្រាប់ជនជាតិអ៊ីស្លាម លោកដ្រាំស្វាគមន៍លោកអាបេនិងសេតវិមានយ៉ាងកក់ក្តៅ ប្រធានាធិបតីអាមេរិកថ្មីលោកត្រាំបានស្វាគមន៍យុរ៉ុមតៃជប៉ុនលោកស៊ីនសូអាបេក្នុងដំណើរទស្សនកិច្ចទៅកាន់សេវាមានអាមេរិកនៅថ្ងៃនេះដោយស្វាគមន៍លោកដូចជាបងប្អូននិមន្តជួបពិភាក្សារវាងមេដឹកនាំទាំងពីរសារព័ត៌មានAFP បានចុះផ្សាយថាលោកអាបេបានទទួលការស្វាគមន៍ពីកងកិត្តិយសពិសេសរបស់យោធាអាមេរិកនិងមានការអបអរពិធីធិបតីថ្មីរបស់អាមេរិកគឺលោកត្រាំ ខណៈលោកធ្វើដំណើរទៅដល់សេវីមានអាមេរិកភាសាជាមួយលោកត្រាំក្នុងកិច្ចបំណងកសាងទំនាក់ទំនងផ្ទាល់ខ្លួនរវាងមេដឹកនាំទាំងពីរនិងបំណងជំរះចោលវិវាទនយកម្មជាមួយគ្នាសារព័ត៌មានចិនបានចុះផ្សាយថាចិនឈ្នះអាមេរិក1-0បន្ទាប់ពីត្រាំទទួលស្គាល់គុណយោបាយចិនតែមួយ ដែលរួមបញ្ចូលទាំងការសម្ដែងភាពពេញចិត្តក៏ដូចជាការរិះគន់ខ្លាំងនិងការធ្វើការទូតក្រៅឆាកទៀតនោះប្រទេសចិនទំនងជាបាននាំមុខមួយពិន្ទុហើយនៅក្នុងការប្រកួតប្រជែងជាមួយអាមេរិកបន្ទាប់ពីប្រទេសទាំងពីរបានធ្វើការសន្ទនាគ្នាជារំលងបំផុតហើយលោកត្រាំបានថ្លែងបញ្ជាក់ប្រាប់លោកស៊ីជីនពីងថារដ្ឋាភិបាលវ៉ាស៊ីនតោនគោរពតាមគោលនយោបាយចិនតែមួយដែលសំខាន់បំផុតចំពោះរដ្ឋាភិបាលទីក្រុងប៉េកាំង នេះបញ្ជាក់តាមសារព័ត៌មានឆានែល USA បានដកស្រង់ពីសារព័ត៌មានចិននៅមុនសម្បត់ជួបកាន់ឡើងតម្លាយជាផ្លូវការលោកត្រាំបានធ្វើឲ្យទីក្រុងប៉េកាំងមានការមិនសប្បាយចិត្តជាខ្លាំងដោយការសន្ទនាតាមខ្សែទូរស័ព្ទជាមួយប្រធានាធិបតីកោះតៃវ៉ាន់លោកស្រីសៃអ៊ីងវេហើយក្រៅមកទៀតបានជំនះមន្ត្រីសង្ស័យទៅលើគោលនយោបាយចិនតែមួយដែលក្នុងនោះរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនទទួលស្គាល់គោលជំហររបស់ចិនថានៅលើពិភពលោកនេះមាន ចិនតែមួយទេហើយកោះតៃវ៉ាន់គឺគ្រាន់តែជាផ្នែកមួយរបស់ចិនប៉ុណ្ណោះប៉ុន្តែលោកត្រាំបានផ្លាស់ប្តូរចិត្តវិញហើយបានយល់ព្រមក្នុងការគោរពតាមគោលនយោបាយចិនតែមួយដែលកំពុងធ្វើឲ្យមានការពេញចិត្តពេញថ្លើមយ៉ាងខ្លាំងនៅក្នុងប្រទេសចិន គូបញ្ជាក់ថាទោះបីជាបែបនេះក៏ដោយការខ្វាយកម្រិតគ្នាមួយចំនួនរវាងមហាអំណាចទាំងពីររួមមានរូបិយប័ណ្ណការធ្វើពាណិជ្ជកម្មតំបន់សមាជិកខាងត្បូងនិងកូរ៉េខាងជើងពុំត្រូវបានលើកឡើងក្នុងសេចក្តីថ្លែងការណ៍ជាសាធារណៈក្នុងកិច្ចសន្ទនាតាមខ្សែទូរស័ព្ទរវាងលោកដាប់និងលោកស៊ីជិនពីងកាលពីថ្ងៃប្រហ័សសប្តាហ៍នេះទេ ជាសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលាបាទរលូននាងជាទីមេត្រីក្រោយពីអរលូននាងបានស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលផ្សាយចេញពីស្រុកខ្មែរចំណែកឯសហគមន៍ព្រៃអង្គរលោកប្រធានអុកសឿមនឹងធ្វើរបាយការណ៍ស្ដីអំពីសហគមន៍ព្រៃអង្គររបស់យើងដែលមានសេចក្តីដូចតទៅ បាទលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំបាទសូមធ្វើបទវិចារណៈថាបន្តិចទៅចុះថ្ងៃនេះដោយសារថាស្ថានភាពនយោបាយនៅស្រុកខ្មែរកំពុងតែពុះកញ្ជ្រោលខ្លាំងពីព្រោះអ្នកនយោបាយឬក៏អ្នកហូបបាយខ្ញុំបាទសូមហៅថាអ្នកនយោបាយហ្នឹងគឺអ្នកហូបបាយហូបបាយណាហូបបាយជាតិហូបបាយខ្មែរទទួលទានប្រាក់ខែពីរាជបញ្ជាដែលបងប្អូនជូនទៅ បាទអ្នកនយោបាយឬអ្នកហូបបាយនេះបច្ចុប្បន្នកាលពុំបានគិតពីរឿងប្រជាជាតិឡើយគិតតែពីរឿងអំណាចទល់ខ្លួនដូចជាការ
chiên tờ rốt thuê cho bác lúc khả nạp bạc mùi cháu cho đàm rứ cơ cạp đừng bắt đó rụng rừng khả nế đâm bay chạm đạc khúc nâng kiếp sẵn có tam rụp hiếp trình trình ta ca thuê cho bác rụng liêng khả nạp bạc ní nâng ai thuê tờ bàn tế chẳng bác ta ai thuê ở vây các bạn đá bị cuốc luôn trên đạc căn ẩm na chẳng thuê ở vây của thuê bàn đá bà bà sân na chỉ ai thuê ở vây bàn dạng ní hay là vây cơ mình thuê cho bác ẩn tàu bà viết កុំឲ្យជន់បរទេសចូលមកខុសច្បាប់នៅពេញទឹកពេញដីយ៉ាងនេះមានជនជាតិយួនជាដើមនោះបាទបាទដល់ប្រមាណទៅធ្វើច្បាប់ចាញ់ហើយលុបគណៈបកមួយចោលគណៈបកនោះក៏មានបញ្ហាដូចស្លាប់ទៅទីទីដែរពីព្រោះវាបានកើតជារឿងជាគួរជាពងរួចទៅហើយបាទពីព្រោះថាពងបកកាលណាដល់ពេលញាស់ក៏វានឹងញាស់មកវិញហើយបាទដូចជាពងវាន់ជាដើមកាលណាតែ វាដល់ថ្ងៃដល់ខែវាក៏ត្រូវតែផ្ទុះសម្បកចេញមកក្រៅបាទនេះហើយជាគ្រោះថ្នាក់ដល់គណៈបកតែមួយដែលអាចរស់នៅម្នាក់ឯងមិនអាចរស់នៅបានយូរឡើយគឺថាដូចជាសម័យសម្តេចសីហនុខ្ញុំបាននិយាយហើយនិយាយទៀតថាគណៈបកសម្តេចនរោត្តមសីហនុគឺគណៈបកសង្គមរាស្ត្រនិយមតែមួយប៉ុន្តែវាមិនអាចរស់បានទេ រឿងរ៉ាវដែលកើតមានឡើងហើយវាគុំវាផ្ទុះចាញ់មកជាខាងក្រៅជាដាច់ខាតហើយគ្រោះថ្នាក់ដល់ប្រទេសជាតិខ្ញុំបាទនឹកគិតថាបើសិនណាជានៅសល់គណៈបកតែមួយនោះការផ្ទុះឡើងនៃទឹកចិត្តស្នេហាជាតិរបស់ខ្មែរក៏កញ្ជូលកាន់តែខ្លាំងឡើងខ្លាំងឡើងហើយក៏នឹងផ្ទុះក្នុងពេលឆាប់ឆាប់នេះសូមទានជ្រាប បាទលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍ប្រេងកូជាទីមេត្រីសូមរាប់តតនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍នៅពេលដែលខ្ញុំបាទនៅឆានេះខ្ញុំបាទបានតាក់ទងនឹងអ្នកនៅប្រចាំការគឺលោកសូសុភ័ក្រសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់លោកសូសុភ័ក្រតាមខ្សែទូរស័ព្ទនោះតទៅណៃព្រះសុខសบายបាទគេញ៉ែហើយនៅទៅហើយនៅមុខព្រះ นายจีจังปีจีจังเดียวแต่เพลิงไม่เพียงโกตะเจ๊กราวใช่ไหมอ่าได้อัพเฟรมตัวนะอ่าตะเจ๊กูซ้อมไหมหรือกราวเนี่ยได้ปีง่ายตะเจ๊ปีง่ายจะได้ปีง่ายเฟรมโอเคเฟรมแต่จับพาเยอะปีง่ายอ่าไม่ลุตามอ่ะอ๋อมาทางสมัยอ่าไม่มันสมจุ่มด้วยไอ เออสบียงไอ้คลาเด้อ่ะสายแต่ติดตัดออกตัดสอบปีเก่าเมาจำมาจำปิดไปแค่เงี้ยพวกเราจำหมดเออนั่งจะออกใช่ไหมก็เคยเนี่ยแต่ได้ยังไงแต่เป็นเนี่ยเออเป็นเปรย์เนี่ยเป็นบาทเอาไอ้เนี่ยเป็นบาทไอ้แต่เป็นไงนั่งก็การที่ก็จะเป็นหมอคอมแต่ติ่งไอ้ติ่งไอ้ติ่งเปรย์ติ่งไอ้บาทเป็นเปรย์บาทอะไรก็ไรใจนั่งอ่ะเป็นสำหรับเราลองไปดองอ่าโอเค ไอ้ไอ้ไปซาเป็นไอ้ติดมาหกไว้เจ็ดมือนองตูดิ่งเมียนไทยงาสบาวไฮดิ่งเมียนหมอนโมเดียอะไรอย่างนั้นไอ้ตูจักตูเกาะจักเกาะเอาเคลียร์เรื่องมองหมดเลยเคลียร์สมาร์ทเรื่องมาลองด้วยเคลียร์ลองมาดับไลน์ลองมือไปไลน์เอากระติ่งยงว่ามือว่ามือเราเท่าอ่าเคลียร์ไลน์มิงกลับเลยนะอ่าฮะนั่นไง นั่นไงตลาดโน้มนิดรอบไอ้ยังนั่นไงสลอว์กันยังสลอว์ผมเนี่ยไอ้มันเช่นอ๋อไอ้ก็อันนี้ก็ตลาดนั่งมาใจมันจะจะใส่ชิ้นไอ้ชิ้วเตะหรือว่าชายยังอ่ามันจะจุกไอ้ยังแต่บอกว่าเหมือนกูยังนะแล้วเราเขาเลยไม่ไม่ไอ้ชิ้วก็ติงใบมันได้มันชนะได้ครับมันชนะก็จุกติงใบมันได้ อ้ายยำตังปากไงเป็นปากปลายมอนมาเด่นไหนยำติ้งมันร้ายยำติ้งไม่ได้นั่งไงอาปากกาได้เจอหมดเป้มุสได้ไอ้กูยังทาร์กแล้วบอกวันอะไรจ้ะนั่งไงติ้งเต้ไงได้ได้ยืมมาจีโอ้นึกยังโยปองเวียยังโยใจเนี่ยเต้มาอ๋อที่ตาใส่ใส่หลังอ๋อเลยยังพูดใส่เอาไว้โอเคแต่พูดได้ไอ เรียกวิธีเรียกบายเรียกไอ้แกนั่งอะคอมซองโยตังเบตังเกาหลีตั้งไงนั่งเอาไว้ยังไง
Okay, ở vô tập. Nâng dương thì lại cho mình nhé, tin nhé, khi mình chơi chơi thì vã nó cũng. Nâng ai chơi ngay. Dương mà nất, dương thì lại sát, tận mà nơi là từ khi buôn tập nhé, khi mình quên chết về dương thì mình trù lại nhé. Nâng ai. ແລະສະຫຼອດທີ່ຈະສາລາໄດ້ສະຫນົມມັນຊິສະຫຼອດສະຫນົມໃຫ້ຈໍາຕາມຕໍ່ໄປນະມັນຈັ່ງພຽງໃຫ້ຕະເຕີໂຈໄດ້ມາໄດ້ເມື່ອເຖີອັນໃດແຕ່ງ່າຍແຕ່ຖືບ້ານອັນນັ້ນງ່າຍຈັ່ງໄດ້ຖືຄັບຜູ້ຍັງຖືຍັງຈົ່ມອັນນັ້ນກໍກູລະກູກັດກູປັດໄດ້ຖ້າຈະຮູ້ກໍຢ່າຮູ້ຈິງຈະປືກາປືຍັງບໍ່ລົບໄປຈົ່ມພຽງຢູ່ປົກປົກກໍປູນະຫັ້ນເວີ້ປົກຕາມ Nâng ແລະອັດສາຍແລະອັດສາຍດີອີ່ເດມັນຕື່ນແນ່ນອ້ອອ້ອເອີມືອັດຕະອາກາດຊື່ນັ້ນເຫຍເວຊັ້ນມີຕ້ອງຕັດສັງຫັດເວອັນກໍຊິອ່າເວອັດມີນາມມີສາຕະບັກໃຫ້ບໍ່ຊິເດຕ້ອງຕັດສັງຫັດເວນັ້ນໂຕຕະນາໄດ້ກະຈິດເດໂຕເດຊິເດເຕີກາມມັນໄດ້ຈຶ່ງປະຊາຊາມດອງໃຫ້ โอเคนะเพื่อเกี่ยวกับการหายเมฆนี่เรียบตามปลายนึงเต้ามันจูนมาเต้ตามเวียนนั้นยังคิดยังได้ว่าจูนนอนบอลยังมุนได้นายการหายตันเรียบเต้าการพันธนาตันเรียบตันงการธนาเรียบนั่งตามมาตามมาปลายจริงๆนะนั่งไงอ่าเดี๋ยวเราจะบอกต้องคิดนั่งจะตัดนั่งนั่งนายมุกมุกตัวเรียลตันงไงนั่งไงอ่าเพราะว่าติดเตี้ยยืนเรือกลอยตุงบอลจริงๆอ๋อนั่นนั่งไง ไอ้ไดบ้านน่ะสมมาประเภทชูชูเวียเวียตะลุยแทนปัวจังว่าเป็นตะลันตะลันได้สิแท้ปะอ่าตะลุยมาปะอ่าตะลุยจอกอัพแทนเวียนมาคลีนกันอย่างเหมือนบ้านจะปูปะคนไทยดูผมจะตะวินเตอร์อะไรเงี้ยนะบ้านจะติดตัวนั่งเยี่ยมเยี่ยมเติมเต็มหยาบลุยทำไมเวียตุกตะปูคุยนั่งมวยแต่ต่อมวยตะลาได้นะตะลุยจะจอกแปะแล้วผมโอเคนั่งไง ปีเดียวก็กลัวก็มาจากว่าคนเดิมเลยปะอายุปะอุตสาห์ทางลุยนาแบบนี้เบียนออกปะโอเคนั่งปะยังเป็นอยู่ถ้าใครไงนั่นนะเตรียมให้อภิปรายในนั้นอะไรตรงเป็นเหมือนนั่งทำตามกับล่องไอ้เมียน่าใช่ใช่มาตรเตยยังไม่ใช่เดี๋ยวเธอต้องจัดจ้าแบบปะยังเป็นตุ๊กตัวก็มาได้ยังปะยังตั้งใจการเดียวยังปะยังเกิดการร้องอ่ะหูโอเค อยากอยากสอบสิสอบไอ้ไปแล้วอยากสอบอ่ะที่สอบไอ้เวียนนั่นไงโอเคอ่าเออเนี่ยไปอันเมียนสมบัติมันเมียนสมบัติเขียนไม่มาได้กี่พยามอันเมียนเนี่ยมันอะไรแค่บุเมียนสมบัติเมียนไอ้กี่พยามอันเมียนเนี่ยอะไรเมียนโดยเชียร์ยังเคยการการกู้ได้เชียร์แต่ก่อนการกู้เสียงตุ๊ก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 ตุ
lượng thằng đó nhưng mà ai cũng cầm co xuống coi như chạy cái lát lên đúng không? Ừ. Co xuống có nhưng cùng lên nhưng còn hai còn hay còn tự nhiên lên nhưng mà đó bộ tập quá rồi. Ok. Tôi. Ok. À cặp đôi tôi mới là sẽ nung mồi thì là sẽ nung mồi đây mình đã sẽ đi vòng hai tay với tạ tạ lôi được rồi mà đấy. Ok. Nên nó lấy tóc có tình hóa nhân tập bạc văn là tóc hay mấy mùa vô ngày đắng nhằm mưa à thì chú à về khâu à mùi đốt thì chắc bây giờ thì toàn bấy là phụ bần còn là bị chiếc xa em xa nhằm cô tình hóa vô mùi quýt à mẹ là thì chú cầm cả bà thay chín đất phụ nơi là lại thay món đó phụ anh ấy còn là chú thọ mà nhằm tình hóa vô mùi quýt vô
ជាមកដាក់ដោចេញវិញហ្នឹងជាតិហ្នឹងបាត់ឈីតហ្នឹងជាមកតែអាចតែតាមតែអសាមសាមមធ្លាអស់វត្តនឹងតែយើងផងខ្លាំងវាអាចឆ្លងហ្នឹងតែសាមមធ្លាហ្នឹងបាទដោចោហើយខ្ញុំដោចោហើយខ្ញុំអូខេចឹងអរគុណណាស់ព្រះណាអរគុណសុខសប្បាយបាទសុខសប្បាយបងមិញសុខសប្បាយអូខេ thank you បាទលោកអ្នកនាងជាសមាជិកសមាជិកានៃសហគមន៍បរិគោជាទីមេត្រីសេចក្តីរាយការណ៍របស់ខ្ញុំបាទចន់ម៉ាត់ថាចប់ត្រឹមតែប៉ុណ្ណេះខ្ញុំបាទអរគុណស្រឹមរាយការណ៍ជូនស្ដាប់ពីទីក្រុងដាឡាស់រដ្ឋតេក្សាសសហរដ្ឋអាមេរិក